សួស្តីបងប្អូនទាំងអស់គ្នាដើម្បីឆ្លើយតបទៅបងប្អូនមួយចំនួនដែលឆាតមកខ្ញុំថាគាត់ចង់ប្រើប្រាស់ជាមួយនឹង Bing នៅលើទូរស័ព្ទដៃរបស់គាត់ពីព្រោះអីគាត់អត់មានកុំព្យូទ័រហើយវីដេអូរបស់ខ្ញុំមុនគឺតែងតែប្រាប់បងប្អូនទាំងអស់គ្នារបៀបនៃការប្រើប្រាស់ Bing ហ្នឹងដើម្បីយើងប្រើជាមួយនឹង AI ហ្នឹងលើកុំព្យូទ័រអញ្ចឹងណាអញ្ចឹងគាត់មានទូរស័ព្ទដៃតើអាចប្រើជាមួយនឹង Bing image ឬក៏ Bing សម្រាប់សួរសំណួរអីផ្សេងបានអត់តែប្រើប្រាស់ជាមួយនឹង AI ណាអញ្ចឹងវីដេអូនេះគឺខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នារបៀបនៃការ install Bing ដើម្បីយើងប្រើប្រាស់ជាមួយនឹង AI នៅក្នុងទូរស័ព្ទដៃអូខេអញ្ចឹងយើងចូលមកក្នុង Play Store មកបងប្អូនទៅមកកន្លែង Blog Search ហ្នឹងគឺបងប្អូនវាយពាក្យថា Bing ណា Bing នេះ Bing your AI នេះបងប្អូននេះ Bing your AI capital ណា Capilot ហ្នឹងហើយ Capilot ហ្នឹងអូខេយើងចែកនឹងមកហ្នឹងហើយអញ្ចឹងបងប្អូន install វាមកណា install នៅខាងលើហ្នឹងហើយ install ហ្នឹងហើយ Capilot ហ្នឹង install ហ្នឹងអញ្ចឹងខ្ញុំដោយសារតែខ្ញុំ install ហើយអញ្ចឹងខ្ញុំ open តែម្ដងណាបើសិនបើបងប្អូនអត់ទាន់បាន install ទេអូខេបងប្អូនចុច install ទៅអញ្ចឹងខ្ញុំចុច open តែម្ដងអញ្ចឹងវាទាមទារឲ្យយើង register ជាមួយ app Bing ហ្នឹងដើម្បីយើងងាយស្រួលនៅក្នុងដំណើរការលើវាអញ្ចឹងណាអញ្ចឹងការ register គឺអត់មានអីលំបាកទេយើងអាចsign in ជាមួយនឹង Gmail ក៏បានឬក៏យើងអាច sign in ជាមួយនឹង Microsoft account ក៏បានដែរអាស្រ័យទៅលើបងប្អូននេះគេដាក់អីនេះគឺយើងដាក់ contact ឬក៏ continue us ហ្នឹងគឺសម្រាប់ជាមួយនឹង Gmail ក៏បានឬក៏យើងអាចចុចជាមួយនឹង another account ក៏បានដែរអញ្ចឹងបើសិនបើយើងចង់ភ្ជាប់ជាមួយនឹង Gmail អូខេយើងចុច Gmail នឹងមកហ្នឹងហើយអញ្ចឹងអូខេជាការស្រេចអញ្ចឹងមានន័យថាខ្ញុំបានភ្ជាប់ជាមួយនឹង sign in ឬក៏ sign up ជាមួយនឹង Bing ហើយហ្នឹងហើយអញ្ចឹងចូលត្រង់ចំណុចនេះគឺវាមានច្រើនបងប្អូនហ្នឹងហើយវាមានច្រើនបើសិនបើបងប្អូនចង់ឆាតសួរនៅព័ត៌មានដែលបងប្អូនចង់សួរណាហ្នឹងហើយអញ្ចឹងបងប្អូនចុចមកកន្លែងនេះមកនេះស្លោះកណ្ដាលនេះមកបងប្អូនចុចកន្លែងហ្នឹងមកចុចកន្លែងហ្នឹងហើយតើមកវាចេញផ្ទាំងបែបនេះឃើញទេតើមកបងប្អូនយកពាក្យថា more creative ហ្នឹងហើយតើមកបងប្អូនអូខេតើមកយើងសួរណាយើង stop នេះមួយតើមកយើងសួរយើង say alright miss paragraph about Cambodia អូខេណាតើមកយើងចុច enter មកដើម្បីឲ្យ AI ឆ្លើយនៅសំណួររបស់យើងណាដើម្បីទៅសេអំពី paragraph អំពី Cambodia នឹងយើងរងចាំបន្តិចសិនបងប្អូនណាហ្នឹងហើយអូខេឥឡូវពិតទៅសេហើយឃើញទេលឿនស្រួលហ្នឹងហើយល្អមែនតើបងប្អូនអញ្ចឹងតើតើនឹងការប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃហើយនឹងប្រើប្រាស់ជាមួយនឹងកុំព្យូទ័រគឺដូចគ្នាទេគឺអត់ជាមានជាបញ្ហាទេបងប្អូនណាហ្នឹងហើយគឺវាឆ្លើយតបឲ្យដំណើរការលឿនដូចគ្នាតើតើទៅនឹង Bing ហើយឲ្យ AI ឆ្លើយនៅសំណួររបស់យើងឆ្លើយនៅអ្វីដែលយើងចង់ដឹងណាហ្នឹងហើយឃើញទេស្រួលមែនតើបងប្អូនស្រួលមែនតើឥឡូវយើងងាកទៅក្នុងការប្រើប្រាស់ខ្ញុំសង្ឃឹមថាបងប្អូនអាចចេះប្រើហើយតើតើទៅនឹងការឆាតឲ្យ AI ឆ្លើយនៅសំណួររបស់យើងរាល់សំណួរទាំងអស់មិនថាសំណួរអីទេគឺ AI ឆ្លើយបានទាំងអស់ឃើញទេហ្នឹងហើយនេះក៏ជាការឧទាហរណ៍មួយសម្រាប់បងប្អូនទាំងអស់គ្នាទេអញ្ចឹងបើសិនបើបងប្អូនចង់បានព័ត៌មានអីបងប្អូនចង់ដឹងអីបងប្អូនចង់បានអីណាបងប្អូនអាចសួរតាមតែចិត្តបងប្អូនណាអានេះក៏ជាការឧទាហរណ៍របស់ខ្ញុំទេអូខេមិនឲ្យវែងឆ្ងាយច្រើនគឺខ្ញុំបន្តតាក់ទងទៅនឹងការ search ជាមួយនឹងរូបភាពបងប្អូនណាអញ្ចឹងដើម្បី search ទៅក្នុងរូបភាពបងប្អូនចុចមកកន្លែងនេះកន្លែង app នេះចុចមកកន្លែង app នឹងមកហ្នឹងហើយតើមកបងប្អូនយកពាក្យថា Bing image creator នេះឃើញទេនៅក្នុង computer ដែលខ្ញុំបង្ហាញវីដេអូមុនហ្នឹងក៏ខ្ញុំបង្ហាញបងប្អូនដែរតាក់ទងទៅនឹង Bing image creator ហ្នឹងហើយអញ្ចឹងបងប្អូនចុចមកកន្លែងហ្នឹងមកវានឹងចេញទម្រង់បែបនេះបងប្អូនណាហ្នឹងហើយអញ្ចឹងនៅប្រឡោះខាងលើនេះប្រឡោះខាងលើនេះបងប្អូនណានៅប្រឡោះខាងលើនេះ
គឺជាប្រឡោះមួយសម្រាប់ឲ្យយើងទៅសេនៅ keyword ណាមួយដែលយើងចង់ឲ្យ AI ហ្នឹងគឺបង្កើតឲ្យយើងឧទាហរណ៍ថាខ្ញុំទៅសេអំពី Superman vs Batman in front of Angkor Temple អូខេបន្តមកបងប្អូនចុចពាក្យថា create ណា create មកនេះ create ហ្នឹងមកដើម្បីឲ្យ AI generate នៅឲ្យចេញជារូបភាពឲ្យយើងណាហ្នឹងហើយអូខេបងប្អូនគឺចេញហើយគេនេះ Batman and Superman ហ្នឹងគឺចេញនៅមុខអង្គរវត្តឃើញហ្នឹងហើយល្អមែនតើបងប្អូននេះខ្ញុំបើកឲ្យបងប្អូនធំឃើញឃើញលយមែនតើហើយខ្ញុំសូមបញ្ជាក់នេះគឺជារូបបែប AI ដែលធ្វើរៀបចំឲ្យយើងទោះបីជាស្អាតមិនស្អាតឬក៏មានសភាពយ៉ាងណាអាហ្នឹងគឺជា AI ដែលរៀបចំឲ្យយើងទេបងប្អូនណាហ្នឹងហើយអញ្ចឹងពិសេសមែនតើបងប្អូនណាពិសេសហើយបងប្អូនចង់បានអីបងប្អូនទៅសេហ្នឹងឧទាហរណ៍ថាខ្ញុំទៅសេបន្តទៀតណាខ្ញុំបង្ហាញបងប្អូនបន្តទៀតគឺខ្ញុំព្យាយាមបង្ហាញអីដែលថ្មីជាមួយនឹងភាសាអង្គរវត្តឧទាហរណ៍ថា robot ខ្ញុំសង្ឃឹមថាវានឹងចេញ robot វានឹងចេញអីដែលថ្មីសម្រាប់យើងហ្នឹងហើយអូខេបងប្អូនចេញឃើញទេនេះលយមែនតើបងប្អូនđâyលយមែនតើនេះឃើញទេហ្នឹងហើយពិសេសមែនតើស្អាតបើបង្អង់យូរអានេះក៏ជាការឧទាហរណ៍ឬក៏ជាការបង្ហាញសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំព្យាយាមរករូបភាពដែលថ្មីសម្រាប់បងប្អូនទាំងអស់គ្នាឧទាហរណ៍ថា demon ណា demon slash slayer អូខេខ្ញុំព្យាយាមរកអ្វីដែលថ្មីសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំគិតថាល្អខ្ញុំគិតថាជាគំនិតមួយសម្រាប់បង្ហាញបងប្អូនទាំងអស់គ្នាដែរនៅគំនិតថ្មីវាជាមួយនឹងប្រាសាទអង្គរវត្តយើងអញ្ចឹងណាហ្នឹងហើយបងប្អូនឃើញទេចេញមកពិសេសមែនតើបងប្អូនណាពិសេសមែនតើអញ្ចឹងលយ AI ខ្ញុំមិនដឹងស្មានតែ AI ជាបញ្ញាសម្បត្តិនិមិត្តដែលឆ្លាតវៃដល់ថ្នាក់ហ្នឹងបងប្អូនណាអានេះ AI ណា AI អ្នកគូឲ្យយើងមិនមែនគូដោយដៃឬក៏មិននៃការ design ឬក៏អីទេគឺនេះគឺជា AI លយមែនតើអូខេអ្នកនរគ្នាមិនបង្អង់យូរឥឡូវយើងបន្តទៀតខ្ញុំចង់និយាយម្ដងខ្ញុំដាក់ snow អូខេ and winter អូខេ aus អូខេ aus អង្គរកំពិតអង្គរវត្តខ្ញុំសេខុសទៀតបងប្អូនអធិស្ឋានខ្ញុំអត់បានមើលទេអង្គរវត្ត temple អូខេអធិស្ឋានដែលភាសាខ្ញុំទៅសេមិញខុសអង្គរវត្តណាហ្នឹងហើយតែវានៅតែចេញឲ្យដដែលហ្នឹងហើយអូខេឥឡូវយើងចាំមើលតែ snow and winter ហ្នឹងគឺនៅភាសាអង្គរវត្តហ្នឹងគឺមិនអញ្ចឹងណាយើងរងចាំមើលទាំងអស់គ្នាលទ្ធផលវាយ៉ាងណាអញ្ចឹងណាចេញមកហើយបងប្អូនចេញមកហើយនេះគេភាសាអង្គរវត្ត with snow and winter ណាអើយពិសេសមែនតើខ្លាំងបងប្អូនខ្ញុំគិតថាអារម្មណ៍បងប្អូនប្រហែលជាដូចអារម្មណ៍ខ្ញុំដែរពេលបានឃើញរូបភាពប្លែកថ្មីដែលរៀបចំដោយ AI អញ្ចឹងណាអូខេខ្ញុំដាក់មួយទៀតមកមើលខ្ញុំដាក់ថាដាក់ចេះ Sakura អូខេ in front us Angkor Wat create ទៀតបងប្អូនចាំមើលយ៉ាងម៉េចចាំមើលផ្កាSakura នៅខាងមុខនៃប្រាសាទអង្គរវត្តតើវាស្រស់ស្អាតយ៉ាងណាបងប្អូនយើងចាំមើលទាំងអស់គ្នាបងប្អូនទាំងអស់គ្នាស្អាតតែម្ដងពិសេសណាស់លយខ្ជូតសាហាវអើយសាហាវមែនតើបងប្អូនសាហាវមែនតើហ្នឹងហើយសាហាវខ្លាំងខ្ញុំនឹងរកអីទៅថ្មីសម្រាប់បងប្អូនទាំងអស់គ្នាទៀតគឺឧទាហរណ៍ថាខ្ញុំស្អីចេះdragon vs
dinosaur ok chấm mơ vì chẳng mấy bình bằng ổn nè chấm mơ tất cả cái này mấy đại bằng ổn nè rồi mấy đại về kênh video khi rút hiệp bài nâng dinosaur and dragon nơi khám một prasad ở cổ vật chương mấy đại bằng cái xe mình được smart đó cái mấy đại bằng ổn mình được smart đó tha AI aiធ្វើចឹងបានអាច design ចឹងបានណាសាហាវខ្ញុំថាសាហាវលុយហើយដូចខ្ញុំបញ្ជាក់យ៉ាងវីដេអូនេះគឺខ្ញុំប្រាប់បងប្អូនអ្នកទាំងអស់គ្នាគឺធ្វើតែម្ដងប្រាប់ពីរបៀបនៃធ្វើប្រាប់ពីរបៀបនៃការសរសេរនៅ keyword ដើម្បីឲ្យ AI រៀបចំនៅរូបភាពឲ្យយើងអញ្ចឹងណាហ្នឹងហើយបងប្អូនចង់បានអីបងប្អូនសរសេរនឹងមករៀបរាប់ធ្វើម៉េចឲ្យចំពីគោលបំណងដែលយើងចង់បានណាដើម្បីឲ្យ AI ងាយស្រួលក្នុងការរៀបចំរូបភាពឲ្យយើងខ្ញុំសង្ឃឹមថាបងប្អូនចេះហើយមិនថាការប្រើប្រាស់ជាមួយនឹងកុំព្យូទ័រឬក៏ការប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃទេមិនថា Android ឬក៏ iPhone ទេគឺអាចប្រើប្រាស់បានដូចគ្នានៅពេលដែលយើងទៅឡើង app វាទៅហើយយើង register ឬក៏ log in ជាមួយនឹង Gmail ឬក៏ account ជាមួយនឹង Microsoft ហ្នឹងគឺអាស្រ័យទៅលើបងប្អូននឹងការប្រើប្រាស់ទេពេលដែលបងប្អូន log in ឬក៏ sign out ហើយបងប្អូនអាចប្រើប្រាស់ជាមួយនឹងMicrosoft Bing Image Creator ឬក៏យើងអាចឆាតនៅសំណួរឬក៏អ្វីដែលយើងចង់បានពី AI ដើម្បី generate នៅ text ឬក៏អត្ថបទឲ្យយើងខ្ញុំសង្ឃឹមថាវីដេអូមួយនេះលោកបងប្អូនទាំងអស់គ្នាពេញចិត្តហើយប្លែកអារម្មណ៍ដែល AI អាចធ្វើបង្ហាញឲ្យយើងគ្រប់បែបយ៉ាងទាំងអស់ហ្នឹងហើយអញ្ចឹងវីដេអូនេះគឺខ្ញុំមានប៉ុណ្ណឹងសម្រាប់បង្ហាញបងប្អូនទាំងអស់គ្នារបៀបនៃការប្រើប្រាស់ជាមួយនឹង Bing Microsoft Bing នៅក្នុងទូរស័ព្ទដៃដើម្បីងាយស្រួលសម្រួលការងារបងប្អូនទាំងអស់គ្នាដោយបងប្អូនខ្លះមិនបានមានកុំព្យូទ័រហើយដោយប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃជំនួសវិញអរគុណបងប្អូនទាំងអស់គ្នាសម្រាប់តាមដានវីដេអូរបស់ខ្ញុំបាទសង្ឃឹមថាវីដេអូនេះបងប្អូនពេញចិត្តហើយក៏ជាផ្លូវមួយសម្រាប់ឲ្យបងប្អូនងាយស្រួលក្នុងការប្រើប្រាស់ជាមួយនឹង AI អរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ